ដូចនឹងផងណែលោកវេតចង់សួរឈ្មោះឈ្មោះឯងតិចមើលឈ្មោះអីខ្ញុំឈ្មោះតារាចិន្តាហានក្លាបុប្ផាសំគិសបុប្ផាសំគិសឈ្មោះអូនឯងមើលទៅដូចចម្លែកហូចមាននៅយ៉ាងម៉េចខ្លះទៅហ៎តារាហ្នឹងមាននេះផ្កាយឈ្មោះតារបស់ខ្ញុំគឺជាផ្កាយចិន្តាហ្នឹងគឺចិត្តឈ្មោះរបស់យាយខ្ញុំគឺមានន័យថាចិត្តហានក្លាហ្នឹងគឺក្លាហានបានន័យថាឪពុករបស់ខ្ញុំគាត់គឺជាអ្នកក្លាហានចឹងហ្នឹងបាទហើយបុប្ផាហ្នឹងមានន័យថាផ្កាបានន័យថាម្ដាយរបស់ខ្ញុំគាត់គឺជាផ្ការួចចេះឈ្មោះអាសំគិសសំគិសមានន័យម៉េចឈ្មោះអូនឯងអាសំគិសនេះឈ្មោះខ្ញុំអាសំគិសហ្នឹងគ្មានន័យអីទេវាមិនមែនដូចឈ្មោះលោកគ្រូពេទ្យឯងលោកបច្ចៈបណ្ឌិតជាប់ផ្លោកនេះចាំឈ្មោះខ្មោចងាប់មកកណោមដាក់ឈ្មោះជាប់ផ្លោកមានន័យហ៎ផ្លោកជាប់ដូចអញយល់ជាប់ផ្លោកទាំងម៉េចដូចនឹងផងដូចនឹងផងអាយអាធ្វើយូរនោះយូរអានឹងឡានមួយណែធ្វើមិនថ្ងៃអត់ហ៎នេះអាកន្លែងហ្នឹងគេមិនដាច់យកមកដាក់នៅហ្នឹងឯងគេយកមកដាក់នៅនេះភ្លើនោះភ្លើដាក់នេះធ្វើអីក៏ខុសធ្វើអីក៏ខុសអាសំគីនេះវៃមែនបើខ្ញុំធ្វើមែនដូចមែនឯងវិញខ្ញុំមិនដាច់ខុសទេអីមែនបាទអាអាឡែងឲ្យធ្វើមែនម្ដងតែឲ្យប្រយ័ត្នតែខុសទៀតណាលើមែនឲ្យយកម្លេតឲ្យខ្ញុំមកហើយយកម្លេតអីថាឲ្យយកមកអីមេអាយជួយហៅប្រពន្ធមេអាយមកហ่าហៅប្រពន្ធអាយមកតែតិចថាឲ្យហៅមកអូនណាមានម្លេះអានេះប្រពន្ធអាយហើយប្រពន្ធមេអាយមកនេះមកអូនហ่าចាំទេទៀតអូយអូយអូយអេអាយថាប្រពន្ធអញអើខែណែអញធ្វើម៉េចអញធ្វើចឹងហើយធ្វើឡានទៅដូចនឹងផងដូចនឹងផងហើយអញអញណាកើតមកមុខក៏អក្រក់រៀងក៏មិនសង្ហាម៉ែឪអក្រដែលអាណាយកក៏ទៅចង់តែងាប់ទេអូនណាគេមិនត្រូវសម្លឹងអ្វីដែលខ្ពស់ពេកទេទៅហ៊ានមើលអាតូចអាទាបជាងយើងផងមនុស្សយើងម្នាក់ៗដែលមានចំណុចពិសេសរៀងៗខ្លួនណាគ្រាន់តែថាយើងរកខ្លួនឯងវាចំណុចល្អវាមិនទាន់ឃើញអូអ៊ំអំអញនិយាយត្រូវមែនអំត្រូវមិនអឺខ្ញុំឡើងមានអារម្មណ៍ថាពេញចិត្តលើខ្លួនឯងមកពេញចិត្តអីលឿនណែអើយខ្ញុំរត់តែតូចជាងខ្ញុំឃើញហើយអូយអើយអាបោយោអានេ
ស្អីស្អីវាខ្សោយជាងអញអស់វាខ្លាំងជាងអញក្រុមធំជាងហ្មងហើយទូអញចាប់អស់វាប៉ិនដំរីហើយអាចទៅអូឈ្មោះផងដូចឈ្មោះផងអូនឯងកុំចូលមកអសោះណាតែចូលមកបងនឹងចងកោភ្លាមមានតែហើយតែមិនធ្វើអញ្ចឹងអូនឯងមិនយល់ចិត្តបងទេអ្នកចិត្តខាងអ្នកចិត្តខាងជួយប្រែងខ្ញុំផងបងជួយប្រែងខ្ញុំផងគាត់ចង់ចងកោស្លាប់ខ្លួនបងមិនឯងកុំធ្វើអញ្ចឹងណាមានរឿងអីប្រាប់អូនមកទូបងប្រាប់អូនឯងក៏អូនឯងមិនព្រមតាមបងដែរអូនព្រមប្រាប់អូនមកអីក៏អូនព្រមដែរមែនទេចាគឺអីញ៉ៃមកអូនព្រមគ្រប់យ៉ាងអុយសៃចងៀងគេយើងចង់បានប្តីទៀតប្តីថ្មីរបស់យើងកំញសម្លាញ់ណងអុយប្តីហ៎ចង់ញីសម្លាញ់ណងប្តីហ៎ដូចជាលើកផងដូចជាលើកផងអូពីពេញអើបងអូពីពេញវិញហើយតែនេះញ៉ាំបងប្អូនញ៉ាំបងអូនអត់បងមានកម្មវិធីថ្មីមួយនៅក្នុងទូរស័ព្ទដៃអូយមាននំប៉័ងអត់ចុះសម័យនេះគេញ៉ាំគេស៊ីនំប៉័ងអូននំប៉័ងគេញ៉ាំភីសាបងមានកម្មវិធីហ្គេមថ្មីមួយនៅក្នុងទូរស័ព្ទដៃពេលណាណៃលេងវាទៅវាធ្វើអាណៃក្មេងជាងវ័យ10ឆ្នាំមែនគេមែនអូសាហាវហ៎មើលមកធ្វើមើលមើលស្អាតមែនបងនឹងអីបងស្អាតមែនបងសាក់សាក់បងដល់មើលធម្មតាធម្មតាអូយបើកអញខ្លាចអីណាហេមកខ្លួនឯងហ្នឹងដូចជានឹងផងដូចជានឹងផងពុកខ្ញុំស្រឡាញ់កូនខ្ញុំគិតថាបើខ្ញុំចូលស្ដីកូនខ្ញុំជូនថ្លៃទៅដោះពុក5000ដុល្លារពុកគិតមិនដែរអីហើយថាម៉េចឲ្យ5000ដុល្លារវាមិនស្មើនឹងក្រដាស់កាត់អាចកូនរបស់អញនោះទេណែអ៊ំប្រាប់គួយឲ្យហើយណាអ៊ំខំចិញ្ចឹមរៀងតាំងពីតូចរហូតដល់ប៉ុណ្ណឹងអស់កណ្ដាកិតអាចច្រើនណាស់វិញបើឯងរមមិនបាន10000ដុល្លារឈប់ចូលផ្ទះអញទៀតស្ដាប់មកនេះបងឈប់សិនចាំអូនជួយបងពុកអើនេះបាទបងស្មានថាលុយ5000ដុល្លារមិនអាចទិញកណ្ដាកិតអាចអូនបានសោះបាយគ្នាមានអាចច្រើនដូចជាផងដូចជាផងអីអានេះឈឺឡើងពេកចាំមុខអស់ហើយណាឈឺហ្នឹងក
ក៏វាមានគុណសម្បត្តិរបស់វាដែរអីគេឈឺមានគុណសម្បត្តិដែរដោយសារតែគុណសម្បត្តិអញឈឺហ្នឹងបានធ្វើឲ្យអញស្គាល់កូនដុកទ័រចូលហើយស្នាហើយបានសម្រាប់អត់អញនិយាយមិនបានសម្រាប់ហ្មងអញសុំនាងរៀបការទៀតចុំអានេះលុយរបស់វាវើយជាងឡានសោះហ្នឹងញ៉ាយបានសាកូនដុកទ័រតែវាសយបន្តិចអាកាចាដុកទ័រហ្នឹងគាត់ឲ្យអញការមកកូនស្រីគាត់ទេមិនចឹងហើយកូនកូនយល់ចិត្តគ្នាអស់ហើយដែរក៏ខ្លះកូនគាត់ម្ម៉ាយហ្នឹងហាហេតុអីឥឡូវនេះឯងមើលនេះអញឈឺចង់ដាច់ខ្យល់ងាប់ហ្នឹងជុំអញ្ចឹងតាបានតាដុកទ័រនឹងគាត់មកឲ្យងាប់បាត់ដូចជានឹងផងដូចជានឹងផងប៉ាសុំលុយ500អស់លុយចាយប៉ាមិនមានលុយទេមែនប៉ាយកលុយទៅទិញឡាននៅស្រីអស់ណាឯប៉ាហើយមិននិយាយយ៉ាងប៉ាដែលមានស្រីណាឥឡូវប៉ាឯងចង់យកលុយទៅទិញឡានឲ្យស្រីឬមិនយកលុយទៅទិញឡានឲ្យស្រីខ្ញុំមិនសំខាន់ទេសំខាន់ខ្ញុំសួរប៉ាឯងថាប៉ាអស់លុយខ្ញុំអត់ប៉ាគឺអត់ដែរប្រកាសហើយប៉ាប្រកាសហើយហើយចង់ធ្វើអីប៉ាធ្វើទៅញុំយកឡានប៉ាឯងលក់ចាយឲ្យខ្ទេចឡានប៉ាប៉ាប្រចាំបាត់ហើយហ្នឹងលក់ឡានអត់ឡានណាបានពីណាមកឡានហ្នឹងខ្ញុំបានមកសង្សារខ្ញុំសង្សារអីណាគីសង្សារខ្ញុំស្អីប៉ាឯងហ្នឹងបាយបាយប៉ាប៉ាដូចជានឹងផងដូចជានឹងផងនាងអ្ហាមានស្គាល់ថាណាគេជាគ្រូបង្រៀននេះទេអូតសង្សារមួយសិនណាស្គាល់តើអូអើយតានាថាចេះបើសិនជាចង់ហាត់យក six pack អី six pack ចឹងហ្មងអូប្រកែដល់ម្លឹងផងណែចេះអាអ្នកហ្នឹងឯងចានេះបងគេគេចង់ហាត់ទេខ្ញុំហីហ្មងបាយខ្ញុំតមកទៀតប្រពន្ធអញប្រាប់ថានាងមហាត់ប្រាណទីនេះអាគ្រូវឹកឯងលុកលាន់នាងខ្ញុំមិនដឹងអីផងដូចជានឹងផងដូចជានឹងផង